ក្រុមហ៊ុនរុស្ស៊ី GAZ Group បង្ហាញផែនការវិនិយោគផលិតរថយន្តនៅកម្ពុជាក្រុមហ៊ុនផលិតរថយន្តដ៏ធំរបស់រុស្ស៊ី GAZ Group បានបង្ហាញចំណាប់អារម្មណ៍វិនិយោគនៅកម្ពុជាដោយក្រុងស្វែងរកទីតាំងសម្រាប់បង្កើតរោងចក្រផលិតរថយន្តនិងគ្រឿងបន្លាស់យានយន្តខណៈក្រុមហ៊ុនមើលឃើញកំណើនតម្រូវការរថយន្តនៅកម្ពុជានិងសក្តានុពលសម្រាប់ការផលិតនៅទីនេះបំណងវិនិយោគនេះត្រូវបានលើកឡើងក្នុងកិច្ចប្រជុំពិភាក្សាការងាររវាងលោក Dolgo Leonid នាយកគ្រប់គ្រង GAZ Group និងឯកឧត្តម Imran Hassan អភិបាលរងរាជធានីភ្នំពេញនៅសាលារាជធានីភ្នំពេញលោក Dolgo Leonid បានឲ្យដឹងថានេះគឺជាលើកទី2ហើយដែលលោកមកកម្ពុជាដើម្បីបង្ហាញពីបំណងរបស់ GAZ Group នៅក្នុងការវិនិយោគនៅក្នុងប្រទេសលោកបានបញ្ជាក់ថាក្រុមហ៊ុនមានបទពិសោធន៍ផលិតរថយន្តអស់រយៈពេល91ឆ្នាំនិងមានរោងចក្រចំនួន15លោកបានលើកឡើងថា GAZ Group បានពង្រីកប្រតិបត្តិការផលិតកម្មទៅកាន់ប្រទេសវៀតណាមដោយប្រើប្រាស់បច្ចេកទេសរុស្ស៊ីហើយផលិតរថយន្តជាច្រើនប្រភេទរួមមានរថយន្តដឹកទំនិញរថយន្តក្រុងឡានទឹកនិងរថយន្តសង្គ្រោះបន្ទាន់ព្រមទាំងយានយន្តដែលប្រើប្រាស់សាំងម៉ាស៊ូតហ្គាសនិងអគ្គិសនីសម្រាប់ការវិនិយោគនៅកម្ពុជាក្រុមហ៊ុនបានស្នើឲ្យរដ្ឋបាលរាជធានីភ្នំពេញជួយសម្របសម្រួលនិងស្វែងរកទីតាំងសមស្របមួយដើម្បីអាចបង្កើតរោងចក្រនិងចាប់ផ្ដើមប្រតិបត្តិការនៅកម្ពុជាឲ្យបានឆាប់ដោយក្រុងផលិតរថយន្តនិងគ្រឿងបន្លាស់យានយន្តឯកឧត្តម Imran Hassan អភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់ថាក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញលោកគាំទ្រជានិច្ចចំពោះការវិនិយោគរបស់ GAZ Group នៅកម្ពុជាជាពិសេសការវិនិយោគនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញជាមួយគ្នានេះលោកបណ្ឌិតញ៉ៅរដ្ឋាប្រធានសមាគមអតីតនិស្សិតកម្ពុជាពីសូវៀតនិងរុស្ស៊ីនិងជាអ្នកវិភាគសេដ្ឋកិច្ចកម្ពុជាបានប្រាប់បណ្ដាញព័ត៌មាន AMS ថាការចាប់អារម្មណ៍របស់ GAZ Group នៅក្នុងការវិនិយោគផលិតរថយន្តនៅកម្ពុជាគឺជារឿងល្អសម្រាប់សេដ្ឋកិច្ចកម្ពុជាលោកបណ្ឌិតមើលឃើញថាការជ្រើសរើសកម្ពុជាជាទីតាំងផលិតរថយន្តរបស់ក្រុមហ៊ុនរុស្ស៊ីនេះទំនងជាមិនមានគោលដៅត្រឹមតែបំពេញតម្រូវការទីផ្សារកម្ពុជានោះទេដោយសារទីផ្សារកម្ពុជាមានទំហំតូចលោកយល់ថាកម្ពុជាអាចត្រូវបានមើលឃើញជាមូលដ្ឋានផលិតកម្មសម្រាប់នាំចេញទៅកាន់ទីផ្សារអាស៊ានឬទីផ្សារអន្តរជាតិគួរបញ្ជាក់ថាគិតត្រឹមដំណាច់ខែកក្កដាឆ្នាំ2026វិស័យឧស្សាហកម្មធុនធ្ងន់នៅកម្ពុជាមានទុនវិនិយោគសរុបជាង$28,000 លានអាមេរិកក្នុងរយៈពេល6ខែដំបូងឆ្នាំ2026ផលិតកម្មឧស្សាហកម្មនៅកម្ពុជាមានទំហំប្រមាណ$9.8,000 លានអាមេរិកក្នុងនោះផលិតផលប្រមាណជា$7.3,000 លានអាមេរិកត្រូវបាននាំចេញ